បាទសួស្តីបងប្អូនទាំងអស់គ្នាស្វាគមន៍មកកាន Channel Episode ហើយថ្ងៃនេះគឺខ្ញុំមានវីដេអូ trailer game ថ្មីមួយដែលមានឈ្មោះថា Disorder Disorder ជាជា game ដែលផលិតឡើងដោយក្រុមហ៊ុន NetEase Game គឺជាមួយនឹង Roblox Survival Red នេះគឺវាមានអាច download បាននៅក្នុង website ផ្សេងផ្សេងក៏ដូចជាសម្រាប់ Android និងបញ្ចេញទៅក្នុង Play Store ឆាប់ឆាប់ហើយចំណែក iOS គឺអត់ទាន់មានទេហើយ game នេះគឺវាមានទំហំទៅដល់ 1G.13 ជាមួយនឹង version 1.1 ដែលត្រូវបាន upload នៅក្នុង tab tab ពីកម្មវិធីរបស់ Station ហើយអ្នកទាំងគ្នាអាច download បានជាមួយនឹង tab tab ហើយក៏ដាក់ link នៅក្នុង description ហើយអ្នកទាំងគ្នា download ហើយ game នេះបើយើងមើលតាម trailer គឺគេនិយាយអំពីសង្គ្រាមមួយដែលដំបូងឡើយគឺមាននៅក្នុងបន្ទប់វះកាត់មួយដែលមាននារី2នាក់កំពុងតែវះកាត់បុរសម្នាក់ដែលមើលទៅរាងកាយខ្ទេចខ្ទាំអស់ហើយអត់ដឹងថាត្រូវអីទេដូចជាត្រូវជាមួយនឹងក្របបែកប៉ាម៉ាណូឬក៏ទុះអីមួយខ្លាំងមែនទេឆេះខ្លួនអស់ហើយបន្តមកទៀតគឺពេលវេលាមកខាងក្រោយវិញគឺបរិមម្នាក់នេះគឺត្រូវបានតុលាការកាត់ទោសនេះកំពុងតែកាត់ទោសហើយនឹងដាក់ពន្ធនាគារគឺដាក់ពន្ធនាគារដែលដូចជាគុកងឹតយើងចាំមើលបន្តទៀតនេះគឺជានៅក្នុងគុកងឹតដែលមើលទៅវេទនាមែនទេអត់មានអាវទេមានតែខោហើយមានមនុស្សនៅក្នុងដូចជាបីសាអញ្ចឹងហើយត្រង់កន្លែងនេះគឺបានចេញមកវិញដែលមើលធ្វើការប្រយុទ្ធកំពុងតែប្រយុទ្ធជាមួយបីសាហើយស្រាប់តែមានការផ្ទុះមួយកាលឡើងអូនេះគឺជាការផ្ទុះដែលធ្វើឲ្យបរមអ្នកនោះឆេះខ្ទេចខ្ទីប្រានទាំងអស់ហ្នឹងបន្ទាប់មកទៀតគឺចេញមកវិញគឺបរមអ្នកនេះគឺត្រូវបានវាចាប់បានសម្រេចដោយដឹងខ្លួនបើកភ្នែកឡើងជាមួយនឹងស្រោមមុខនៅខាងក្រោមតែមុខត្រូវបានដាក់តែជា hero ខ្ញុំអត់ដឹងថាឈ្មោះអីទេនេះគឺចេញមកឯងដូចជានិនចាអញ្ចឹងគេនេះគឺជាប្រភេទ hero ឬក៏ character disorder disorder គឺជា game មួយដែលសង្ឃឹមថាវាល្អប្រសើរក្នុងការលេងហើយបើសិនជាចូលចិត្តកុំភ្លេចចុច subscribe channel នេះមួយហើយដាក់រូបកដាំងដើម្បីទទួលបាន notification ព្រោះពេលដែលខ្ញុំ upload វីដេអូថ្មីខ្ញុំនឹងនិយាយទៅកាន់អ្នកនៅវីដេអូក្រោយ